lưu lăng đòn bao bao tháng thôi này và sao của bạn cần suy trở và phân khoa thăng một sự chơi chính thái mong sáng chính thái trên trẻ trao từng đêm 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 đi sao vàng nhạc ដល់មកបោកខាងហើយភាគទី18ស្រ័យសមុទ្រអឺខ្ញុំចង់អីអាយ៉ាលោកគ្រាប់ទៅសក់លោកគ្រាប់ទៅសក់អឺអឺលោកគ្រាប់ទៅសក់មើលទៅមុខលោកដូចជាស្រួលសោះមកថ្មីនេះខ្ញុំមានជំងឺមិនឃ្លានអាហារខ្ញុំខាត់ញ៉ាំអាហារច្រើនថ្ងៃហើយអូគួរអាណិតខ្លាំងណាស់ខ្ញុំចង់ខ្លួនឯងមានអារម្មណ៍ឃ្លានវិញដូចជាការញ៉ាំស្រ័យសមុទ្រតិចអូអ្វីទៅជាស្រ័យសមុទ្រវាចាំចែកបានការមែនសូម្បីតែរឿងអញ្ចឹងក៏មិននឹងដែររឿងកាយយើងខ្សោយខ្លាំងណាស់ចាគីស្រ័យសមុទ្រជារុក្ខជាតិដែលដុះក្នុងសមុទ្រហើយវាគឺជាអាហារដែលមានសារធាតុចិញ្ចឹមខ្ពស់ណាស់សារធាតុចិញ្ចឹមខ្ពស់អញ្ចឹងហ៎អញ្ចឹងវាច្បាស់ជាឆ្ងាញ់ជាមិនខានទេអញ្ចឹងពួកយើងឆាប់ទៅបេះស្រ័យសមុទ្រទៅយ៉ាអូយ៉ាអូយអេនោះហើយជាស្រ័យសមុទ្រអោចេះគីម៉េះវាតូចតូចហើយជុំវាឡើងលើគុកទៅអាយយអាយយណែអូយបងកងជាបដៃឈឺណាម៉ាស៊ូអីមិនអីទេអឺណែខ្ញុំមិនអីទេសំខាន់ជើងត្រូវបេះស្រ័យសមុទ្រឲ្យបានខ្លោអាអឺមិនបានជាកូនបងកងនេះទៀតហើយកូនបងកងពួកជើងត្រូវការបេះស្រ័យសមុទ្រចេញទៅចេញទៅអាយ៉ាអូយអូនស្រ័យសមុទ្រនេះទុកឲ្យឯងជួនណាចេកគីទៅបែរនៅខាងនោះទៅអូអូយអូយអូយវាមកគេខ្ញុំទៀតហើយចេកគីទៅទៅបែរខ្លាញ់នោះទៅទទួលបញ្ជាអូអូយអូយអូយដៃខ្ញុំដៃរបស់ខ្ញុំអូយអូយដៃរបស់ខ្ញុំដៃរបស់ខ្ញុំត្រូវតែបែរស្រ័យសមុទ្រជួយទៅឲ្យបានស្រ័យសមុទ្រមិនមែនសុទ្ធតែជារបស់ឯងទេចាគីចាត់ការដាក់បីស្រ័យសមុទ្រធ្វើម្ហូបឆ្ងាញ់សម្រាប់ចូលអាកូនបង្កងទទួលទៅមិនងាយទៅទៅអូជួយផងមកស្យូហើយរត់ឲ្យលឿនទៅមកស្យូអលឹកនេះសុំញ៉ាំបានអត់ហ៎ញ៉ាំអត់បានទេទុកមកឆោតកូនបង្កងបង្កងគឺចូលចិត្តញ៉ាំអូឡឹកវ៉ាវម៉ាស៊ូឲ្យបកកាយណោះអាហិចអាមកក៏បោះបានចិត្តម្លេះមើលចុះទឹកសមុទ្របក់ដង្កូវឲ្យអូឡឹកមកវិញហើយចាំតែឃើញគំនិតមួយចាគីសរុបទឹកចូលទៅក្នុងពោះឯងទៅអូបានអូចំរាប់ដល់3ឯត្រូវព្រោះទឹកចេញ1 2 3អូអឺធ្វើបានល្អណាស់ជិគីឯពូកែមែនប៉ុនប៉ុននឹងស៊ីផុយធ្វើបានល្អណាស់សម្លាញ់ត្រូវទាញខ្សែនេះបញ្ឆោតបង្កងហើយខ្ញុំនឹងទៅបេះស្រ័យសមុទ្រមានបញ្ហាទេខ្ញុំមានធានាថានឹងធ្វើល្អដើម្បីឲ្យហាឆ្ងាញ់ឆ្ងាញ់ខំប្រឹងឡើងប្រឹងឡើងហើយស្រ័យសមុទ្រនៅម្ដងនេះគឺដោះល្អណាស់តែប៉ុណ្ណេះបេះបានហើយហិចអាអីណែវ៉ាយអឺដូចជាសម្លេងម៉ាស៊ូកំពុងតែស្រែកអូប៉ាអុយចេកគីយើងមកហាត់ប្រាណជាមួយគ្នាទៅ1 2 3 1 2 3ហាត់ប្រាណអ្វីអ្វីទៅហ៎កាលណាដែលរាងកាយមមមុនរលកគឺมันអាចបក់ពួយជើងបានទេចេកគីចេញដំណើរទៅបេះស្រ័យសមុទ្រទៅលោចេញដំណើរទៅបេះស្រ័យសមុទ្រដល់បីអាចឆ្ងាញ់ឆ្ងាញ់ខំប្រឹងឡើង
ขมพรังล้างเชกี้ขมพรังล้างมาซิวยาอุ้ยโอ้ยมาดองทิศมาดองทิศมาดองทิศยาอุ้ยตื่นเลยรู้ยัยชมตื่นเลยรู้ยัยเชกี้เราแต่ตัวไม่ปานผู้ชื่นชื่นตัวดอลฮายโอ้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 มาซิวมือนุ่นุกสลายอันเชกี้ฉับไปจับสลายสมบัติของนุ่นเต้นโอ้ยเอ้ยมือเต้ามาซิวพวกเยอะมาราตีนิทิหอยเฮ้ฉันดังหอยตึกสมบัติคือโฮนอมพุยจึงเวิลชุ่มโดยฉันให้จึงไปสลายสมบัติมาชุ่มไปบ้านใต้เต้แต่ปนน้องนั่งกรุบกรุบหุบหอยมาซิวไอ้พวกแกนะโอ้ยเวลบุกดอลเฮ้ยนายกูสำนางยึดไปสายสมบัติบ้านฉันเฮ้ยดอกไม่หาช่างงานคอมเพลงล่างคอมเพลงล่างเฮ้ยฮ่าเฮ้ยยี่ระบองครับซะซ้อสลายได้ระบองกระบองรู้ยังเฮ้ยว้าวรู้จิตสลายสระสระคำตะจบจบฉงไงนะคลานี้รู้จิตจงเริ่มสมดสันเจอบานยามหาจองยามเตี้ยอาหารเบียบโดยจิตกับปงแต่กับวิครองตึกอมรัดวู้ฉงไงนะฉงไงนะปิดจิตฉงไงนะฉงไงนะลองครับตะซ้อช่วยพอสสะหางปูยิงพองบานประกอบจิตบานยืดปิดจิตล้อนนะมาไข่梦想脚步不会停住奇妙的糖果组合会刷酷异想天开旅途等等待你加入疯狂小糖快乐过度迈开梦想脚步不会停住奇妙的糖果组合会刷酷